បាទខ្ញុំបាទហេងថាសវុទ្ធសូមគោរពបងប្អូនជំនឿជាតិខ្មែរទាំងអស់ប្រសងជាទីសក្ការៈអំបីមិញខ្ញុំផ្សាយវាថ្ងៃពី Wi-Fi និងអ៊ីនធឺណិតពេកបានត្រូវប្រព័ន្ធនៃការផ្សាយផ្ទាល់បានផ្ដាច់ដោយអ៊ីនធឺណិតខ្សោយពេកបាទខ្ញុំសូមធ្វើសំណូមពរនិងបញ្ជាក់ជូនមន្ត្រីនៅក្នុងគណៈបកប្រជាជនទាំងអស់ថាការដែលពួកអស់លោកជាពិសេសក្រសួងមហាផ្ទៃបានសម្រេចចិត្តយកពាក្យបណ្ដឹងរបស់គណៈបក2នៅក្នុងបំណងរំលាយគណៈបកសង្គ្រោះជាតិដែលជាបំណងរបស់ហ៊ុនសែននឹងយូននោះជាទង្វើដ៏អាក្រក់មួយអាក្រក់ជាងសម័យពលពតទៀតបាទបើអស់លោកឈប់បានល្មមឈប់ទៅជាសំណាងហើយដែលគណៈបកសង្គ្រោះជាតិមានអ្នកដឹកនាំដែលមានគំនិតស្លូតបូតអហិង្សាបើសិនជាខ្ញុំវិញពួកអ្នកទាំងអស់មិនអាចរួចខ្លួនបានទេណាទាំងមេធាវីគីតិចទាំងឧត្តមសេនីយ៍ខៀវសុភ័ក្រនិងមន្ត្រីដែលពុករលួយទាំងប៉ុន្មានមិនអាចរួចខ្លួនបានទេប្រសិនបើមានច្បាប់ណាមួយណាដែលអាចបង្កើតឡើងនៅពេលដែលរដ្ឋាភិបាលហ៊ុនសែនបានប្រព្រឹត្តអំពើអាក្រក់ហួសហេតុបាទដូចខ្ញុំធ្លាប់និយាយប្រាប់បងប្អូនអញ្ចឹងហ៊ុនសែនជាមនុស្សអាក្រក់បំផុតក្នុងលោកហើយតែបានដើរល្បិចកិច្ចកលគ្រប់យ៉ាងដើម្បីការពារអំណាចរបស់ខ្លួនទោះបីទឹកដីរបស់ខ្លួនត្រូវបាត់បង់ទោះបីកោះត្រល់ត្រូវបានទៅលើយួនជាស្វ័យប្រវត្តិនៅឆ្នាំ2005ក៏ដោយក៏ពួកទាំងនោះសបាយតែនៅក្រុងភ្នំពេញតែប៉ុណ្ណោះបាទសូមបងប្អូនមើលណាអ្វីអ្វីដែលកើតមានឡើងមានតែក្រុងភ្នំពេញតែប៉ុណ្ណោះយើងមើលការធ្វើបាតកម្មរបស់ប្រជាពលរដ្ឋយួននៅឯទីក្រុងព្រៃនគរថ្មីថ្មីនេះយើងឃើញកងកម្លាំងរបស់យួនមកបង្ក្រាបជនជាតិគេណាគឺជាកងកម្លាំងប៉ូលីសធម្មតាចំណែកឯប្រទេសកម្ពុជាយើងមានកងកម្លាំងភិបរកម្មកងកម្លាំងកងប្រជានឹងរាប់ពាន់អ្នកបង្កើតឡើងដើម្បីបង្ក្រាបប្រជាជនឯងនៅពេលដែលយួនកំពុងតែសម្រេចផែនការដកខ្មៅក្រខ្វក់វួយចំពោះទឹកដីខ្មែរដែលបងប្អូនខ្មែរអ្នកស្នេហាជាតិទាំងអស់មានការព្រួយបារម្ភចំពោះការបាត់បង់ទឹកដីចំណែកឯមន្ត្រីក្នុងគណៈបកប្រជាជនដែលមានណាការរស់នៅជីវភាពគ្រប់គ្រាន់តែទីក្រុងភ្នំពេញណាគេនាំគ្នាដណ្ដើមគ្នានៅទីក្រុងភ្នំពេញហើយគេនាំគ្នាដណ្ដើមគ្នាដើម្បីធ្វើនៅអំពើអាក្រក់ដោយបងប្អូនឃើញស្រាប់ហើយក្រសួងមហាផ្ទៃដែលពោពេញទៅដោយអ្នកចេះដឹងក៏ប៉ុន្តែសុទ្ធតែជាជនក្បត់ជាតិលក់ខួរក្បាលលក់ឧត្តមគតិជាតិទៅឲ្យបុគ្គលមួយចំនួនដែលជាជនកុម្មុយនីសដើម្បីធ្វើយ៉ាងណាដើម្បីនឹងរំលាយគណៈបក្សសង្គ្រោះជាតិបើខ្ញុំជាអ្នកដឹកនាំគណៈបក្សសង្គ្រោះជាតិខ្ញុំនឹងអំពាវនាវឲ្យតំណាងរាស្ត្រទាំងអស់ជួបជុំប្រជាពលរដ្ឋខ្មែរដើម្បីធ្វើការតវ៉ាប្រឆាំងបាទដល់ទីបញ្ចប់មិនអាចសំងំនៅស្ងៀមបែបនេះទេក៏ប៉ុន្តែដោយមន្ត្រីគណៈបក្សសង្គ្រោះជាតិប្រកាន់នូវច្បាប់ធម៌អហិង្សាដូច្នេះខ្ញុំជឿជាក់ថាអំពើអាក្រក់នឹងមានកើតឡើងនៅពេលដែលមន្ត្រីនៅក្នុងគណៈបកប្រជាជនបានប្រើប្រាស់កម្លាំងតុលាការប្រើប្រាស់មេធាវី
ដែលជាយុវជនក្មេងចំនួនក្រោយពោពេញដោយការក្បត់ឧត្តមគតិពុំបានគិតអំពីជាតិអ្វីនោះទេទាំងឧត្តមសេនីយ៍ភិកច្រើនដែលបានរៀនសូត្រការចេះដឹងពីយួនបន្តិចបន្តួចហើយបានក្លាយជាឧត្តមសេនីយ៍បានធ្វើអ្វីតែសម្រាប់បម្រើបុគ្គលតែប៉ុណ្ណោះគ្រប់ស្ថាប័នស្ទើរតែទាំងអស់រដ្ឋមន្ត្រីមន្ត្រីទាំងអស់រស់នៅក្នុងអំពើពុករលួយទោះបីប្រទេសជាតិត្រូវហិនហោចត្រូវស្ថិតនៅក្នុងភាពមួយដ៏អន់ជាទីបំផុតតែពួកគេនៅតែបាត់បង់នៅទង្វើអាក្រក់របស់ខ្លួនរហូតដល់ទីបញ្ចប់ដោយហ៊ុនសែនខ្លាចចាញ់ទើបហ៊ុនសែនបានប្រើប្រាស់មធ្យោបាយជាច្រើនក្នុងការចាប់អ្នកតំណាងរាស្ត្រខ្មែរជាពិសេសប្រធានគណៈបក្សសង្គ្រោះជាតិដែលជារឿងអយុត្តិធម៌មួយសូមបងប្អូនពិនិត្យមើលនៅក្នុងកុនចិនមានមន្ត្រីចិនដែលស្រឡាញ់ជាតិជាច្រើនត្រូវបានសម្លាប់ត្រូវបានប្រហារប៉ុន្តែនៅក្នុងរឿងកុនចិនយ៉ាងហោចណាស់ក៏មានមន្ត្រីស្អាតស្អំមន្ត្រីល្អស្រឡាញ់ជាតិជួយចេញមុខការពារតួឯកឬក៏មនុស្សល្អសួរថាតើនៅក្នុងរដ្ឋាភិបាលហ៊ុនសែននៅក្នុងរាជវាំងហ៊ុនសែននៅក្នុងរជ្ជកាលដេជោហ៊ុនសែនតើមានមន្ត្រីណាល្អអាចចេញមុខជួយនឹងរកយុត្តិធម៌ចំពោះតួឯកឬក៏ចំពោះគណៈបកណាដែលមានគំនិតអហិង្សាដែលជាគណៈបកល្អដែរឬទេសួរថាមានមន្ត្រីល្អនឹងចេញមុខការពារណាតួឯកឬក៏ការពារគណៈបកសង្គមជាតិដែរឬទេគឺគ្មានតលតែសោះយើងឃើញមន្ត្រីទាំងអស់សប្បាយរីករាយនឹងបុណ្យស័កតំណែងអុកញ៉ាដែលអ្នកខ្លះគេបង្កើតអុកញ៉ាបង្កើតឧត្តមសេនីយ៍ដើម្បីតែការពារផលប្រយោជន៍របស់បុគ្គលនិងគ្រួសារគេតែប៉ុណ្ណោះនៅទីបំផុតយួនបានទន្ទ្រានពីពេញបាត់ដូចខ្ញុំធ្លាប់និយាយរួចហើយរហូតដល់មានយួនខ្លះជាឧត្តមសេនីយ៍ក៏ប៉ុន្តែពួកគេពុំព្រួយបារម្ភអ្វីនោះទេព្រោះតែបនស័កឧត្តមសេនីយ៍រាប់ពាន់អ្នកនេះហើយដែលធ្វើឲ្យគេភ្លេចធ្វើឲ្យគេភ្លេចគិតអំពីគ្រោះថ្នាក់នៃជនជាតិដតីដែលកំពុងតែសង្ងំនៅក្នុងស្ថាប័ននៃរដ្ឋាភិបាលហ៊ុនសែនទាំងយោធាទាំងស៊ីវិលគេបែរជានាំគ្នាមកកំទេចមកធ្វើបាបគណៈបកសង្គ្រោះជាតិដែលយកធរអហិង្សាយកមកប្រើប្រាស់តែប៉ុណ្ណោះខ្ញុំជឿជាក់ថានៅពេលនេះបើអស់លោកបំផ្លាញគណៈបកសង្គ្រោះជាតិប្រជាជនខ្មែរ2លាននាក់កំពុងតែសម្លឹងអស់លោកឥឡូវអស់លោកមានបុណ្យស័កមានវិឡាមានអំណាចអាចធ្វើអ្វីបានក៏ប៉ុន្តែក្នុងឱកាសណាមួយបើសិនជាមហាអំណាចជួយចំពោះណាអ្នកស្នាជាតិទាំងឡាយទោះបីមានសង្គ្រាមឬទោះបីមានបរិវត្តដោយកម្លាំងអ្វីមួយខ្ញុំជឿជាក់ថាប្រជាជនខ្មែរនឹងចូលរួមបានក៏ប៉ុន្តែខ្ញុំនិយាយនេះមិនមែនបានន័យថាខ្ញុំចង់ធ្វើសង្គ្រាមនោះទេក៏ប៉ុន្តែបើអ្នកមិនឲ្យគេរស់ណាអ្នកមិនបានមើលឃើញការស្រែកហៅការដង្ហើយស្រែកបដាសុបណាកាន់បដាកាន់មីក្រូស្រែកយំដើម្បីរកយុត្តិធម៌អ្នកមិនឲ្យគេបានសុខសួរថាតើអ្នកទាំងអស់នឹងអាចរស់បានសុខដែរឬទេនៅពេលដែលគណៈបកមួយដែលមានសម្លេងគាំទ្រនៃប្រជាជនខ្មែររាប់លាននាក់មានសភា55រូបអ្នកចង់កំទេចគេ
សួរថាមេធាវីទាំង5នោះបើសិនជាប្រទេសកម្ពុជាមានកាត់កលយុគដូចឆ្នាំ1970-1979ប្រជាជនខ្មែរនឹងចូលបម្រើកងទ័ពនឹងចូលបម្រើបដិវត្តនៅពេលនោះការច្បាំងគ្នានឹងកើតមានឡើងអ្នកឯងទាំងអស់គ្នាកុំបានឃើញបានមានបនស័កផ្កាយ3ផ្កាយ4ហើយធ្វើបាបប្រជាជននៅពេលនេះកងកម្លាំងរបស់ហ៊ុនសែនមានច្រើនជាងប្រជាជនតែថ្ងៃណាមួយប្រជាជននឹងមានច្រើនជាងកងកម្លាំងរបស់អ្នកហើយនឹងធ្វើការតបតវិញសួរថាតើសុខសន្តិភាពមានដែរឬទេតើអំពើអាក្រក់ដែលហ៊ុនសែនតែងតែធ្វើនោះនឹងត្រូវបានទទួលគ្រប់គ្រងអំពីឧត្តមសេនីយ៍អំពីណាកូនចៅរបស់ហ៊ុនសែនដែលកំពុងតែមានអំណាចដែលកំពុងតែប្រព្រឹត្តអំពើពុករលួយមានទ្រព្យសម្បត្តិហូរហៀរសួរថាតើអ្នកបានសុខដែរឬទេបើសិនជាអ្នកមិនអោយគេបានសុខនៅពេលដែលខ្ញុំយល់ឃើញថាបន្តិចទៀតណាតំណាងរាស្ត្រនៅក្នុងគណៈបកសង្គ្រោះជាតិទាំងអស់ត្រូវតែជួបជុំគ្នាត្រឡប់ទៅមាតុភូមិវិញធ្វើការតវ៉ាដល់ទីបញ្ចប់មួយហើយបើសិនជាបងប្អូននៅតែរក្សាអំពើអហិង្សានៅតែទ្រាំនោះបងប្អូនខ្មែរខ្លះគេនឹងចោទថាពួកអស់លោកបងប្អូនអ្នកតំណាងរាស្ត្រនឹងមានជំងឺកំសាកដូច្នេះកាលណាយើងស្លូតស្លាប់កាលណាយើងគេចមុខពីសត្រូវនឹងនាំឲ្យគេយល់ថាយើងកំសាកដូច្នេះនៅនីតិចុងក្រោយបើសិនជាច្បាប់សហរដ្ឋអាមេរិកជាពិសេសប្រតិភិអាមេរិកបានសម្រេចអនុម័តរួចហើយថានឹងមើលឃើញថារដ្ឋាភិបាលហ៊ុនសែនបានរំលោភសិទ្ធិមនុស្សរំលោភអធិបតេយ្យនៃគណៈបកសង្គ្រោះជាតិរំលោភគោលការណ៍លទ្ធិប្រជាធិបតេយ្យពេលនោះហើយយើងទាំងអស់គ្នាទាំងអ្នកតំណាងរាស្ត្រក្នុងគណៈបកសង្គ្រោះជាតិឈប់ក្រវ៉ាត់កទៀតហើយឈប់ពាក់អាវធំឲ្យគេធ្វើបាបទៀតទៅត្រូវតែត្រឡប់ទៅវិញតស៊ូនៅដំណាក់កាលចុងក្រោយបើសិនជាបងប្អូននៅតែសងំខ្លាចពួកនោះទៀតពួកវានឹងបានចិត្តណាយើងមើលតែត្រឹមមេធាវីគីតិចដែលពួកវាពុំបានយកច្បាប់អ្វីមកប្រើប្រាស់ទេណាមេធាវីទាំងអស់នោះវារៀននៅមហាវិទ្យាល័យមែនវាដឹងថាវាខុសតែវានៅតែធ្វើតែហេតុអ្វីព្រោះយើងស្លូតពេកស្លូតស្លាប់ដែលជិត30ឆ្នាំនេះពួកកុម្មុយនីសបានសម្លាប់ពួកយើងច្រើនណាស់ហើយរហូតដល់ឥឡូវនេះវាមិនអោយគណៈបក្សសង្គ្រោះជាតិដែលជាទីសង្ឃឹមរបស់យើងបានរស់សួរថាតើនៅសុខដែរឬទេតើសក្តីសុខដែលយើងសងំនោះជាអំពើកំសាកដែរឬទេដូច្នេះសូមបងប្អូនខ្មែរទាំងអស់ណាទ្រាំណាមានសក្តីក្លាហានឡើងត្រូវតែទៅបោះឈ្មោះបោះចុះឈ្មោះបោះឆ្នោតជាដំបូងហើយបើសិនជាមានការបោះឆ្នោតឬមិនមានក្តីសូមរងចាំបាទយើងអត់មានពេលដែលយើងត្រូវបង្កនឹងក្រមាទៀតទេណាគឺមានតែធ្វើបដិវត្តមួយក៏ដូចជាលោកហ៊ុនសែនហេងចម្រិនដែលចូលធ្វើបដិវត្តនៅឆ្នាំ1970ហើយនៅពេលដែលពួកហ៊ុនពួកប៉ុលពតតាមសម្លាប់ពួកលោកហ៊ុនសែននិងហេងចម្រិនពួកទាំងនោះបានរត់ចោលស្រុកទៅពឹងយួនសួរថាតើហេតុអ្វីបានជាពួកនោះទៅពឹងយួនហើយហេតុអ្វីបានជាពួកនោះនៅកាន់អំណាចដល់សពថ្ងៃហេតុអ្វីបានជាពួកនោះមិនខ្លាចអាមេរិកាំងព្រោះដោយសារតែយើងស្លូតពេក
ស្លុតដែលនៅទីបំផុតត្រូវស្លាប់តើយើងនៅទ្រាំស្លុតដល់ណាទៀតណាដូច្នេះខ្ញុំក្រាន់តែសូមបញ្ជាក់បងប្អូនថាបើសិនជាកលតិសៈណាមួយមន្ត្រីឬក៏ណាក្រាន់តែគណៈបកតូចមួយមានតែ2បាទនាំគ្នាធ្វើបណ្ដឹងណាប្តឹងរំលាយគណៈបកសង្គ្រោះជាតិតើជារឿងយុត្តិធម៌ដែរឬទេបើគេមិនឲ្យយុត្តិធម៌បើគេបានបើគេអាចប្រព្រឹត្តអំពើអាក្រក់បានតើយើងទាំងអស់គ្នាអាចប្រព្រឹត្តអំពើអាក្រក់បានដែរឬទេតើយើងសុខចិត្តសំងំឲ្យគេចោទថាយើងកំសាកដែរឬទេដូច្នេះនៅចុងនាទីចុងក្រោយខ្ញុំសង្ឃឹមថាមន្ត្រីក្នុងគណៈបកសង្គ្រោះជាតិទាំងអស់ជាពិសេសអ្នកតំណាងរាស្ត្រនឹងត្រឡប់ចូលស្រុកវិញដើម្បីទៀមទាធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលហ៊ុនសែនដោះលែងលោកកឹមសុខាដែលជាប្រធានណាมันអាចទៅរកគណៈបកណាផ្សេងឬក៏มันអាចដំណោះស្រាយណាផ្សេងទេត្រូវតែទៀមទាប្រធានគណៈបកសង្គ្រោះជាតិគឺលោកកឹមសុខាឲ្យបានចេញពីមន្ទីរឃុំឃាំងរហូតដល់ទីបញ្ចប់ដូច្នេះហើយបើសិនជាយើងរកមធ្យោបាយផ្សេងទៀតដោយយើងរកមធ្យោបាយដោយបង្កើតគណៈបកផ្សេងឬក្រុមផ្សេងពេលនោះហើយដែលហ៊ុនសែននឹងយួនសบายចិត្តដូច្នេះចុងបញ្ចប់នឹងត្រូវត្រឡប់ទៅវិញហើយនឹងដឹកនាំប្រជាពលរដ្ឋខ្មែររាប់លាននាក់ទប់ទល់នឹងអាញាធិបតេយ្យរបស់ហ៊ុនសែនដែលពួកវាកំពុងតែបានចិត្តពេលដែលប្រជាពលរដ្ឋខ្មែរមានច្រើនជាងពួកទាហានពួកវានឹងត្រូវបរាជ័យវិញបាទសូមអរគុណសូមជម្រាបលាហើយមន្ត្រីគីតិចងមេធាវីទាំងឡាយអស់លោកទាំងឡាយដែលកំពុងប្រព្រឹត្តអំពើអាក្រក់បើសិនជាបន្តិចទៀតមានសភាពការកើតឡើងអស់លោកកំតិចណាគណៈបកសង្គ្រោះជាតិដោយមធ្យោបាយអាក្រក់នោះគ្មាននរណាអាចទ្រាំបានទៀតទេតែខ្ញុំជឿជាក់ថាពួកវាគ្រាន់តែគម្រាមតែប៉ុណ្ណោះបើពួកវាហ៊ានធ្វើយើងក៏មិនខ្លាចដែរបើមានមហាអំណាចជួយណាទោះបីយើងបង្កើតកម្លាំងអ្វីក៏ដោយយើងត្រូវតែហ៊ានធ្វើណាខ្ញុំគ្រាន់តែមានយោបល់មួយដើម្បីពង្រឹងឲ្យយុវជនយុវតីទាំងអស់អ្នកគ្រប់គ្រងក្នុងគណៈបក្សសង្គ្រោះជាតិមានសេចក្តីក្លាហានពីព្រោះនៅក្នុងកុនចិនគេមិនដែលឲ្យទូឯកឬក៏អ្នកដែលរងគ្រោះនោះកំសាកនោះទេបើអ្នកឯងសម្លាប់ឪពុកគេសម្លាប់ឪពុកខ្ញុំទោះបី20ឆ្នាំខ្ញុំនៅតែសងសឹកនៅពេលដែលជប៉ុនចូលមកឈ្លានពានប្រទេសចិនជនជាតិចិនបានបង្កើនសក្តីក្លាហានទៅលើជនជាតិគេដើម្បីវាយបកសត្រូវឈ្លានពានវិញឥឡូវនៅពេលដែលគណៈបកប្រជាជនគ្រាន់តែប្រើប្រាស់គណៈបកតូចមួយតូចពីរដែលគ្មានអសនៈតលតែសោះមករំលាយគណៈបក្សសង្គ្រោះជាតិតើយើងនៅស្ងៀមដែរឬទេហើយខ្ញុំសូមទូលទ្រង់រណរិទ្ធដែលជាពូជណាមិនមែនស្ដេចទេរណរិទ្ធតាមពិតមិនសមមានឈាមជាស្ដេចទេបាទជាចម្ពុះអ្នកនយោបាយឈាមថោកណាបើសិនជាមិនបានរៀននៅបណ្ឌិតនៅស្រុកបារាំងខ្ញុំមិនឌីលទេប៉ុន្តែបណ្ឌិតនេះបណ្ឌិតថោកទៀតហើយកុំសង្ឃឹមថាហ៊ុនសែនឲ្យកូនប្រុសនរឯងសោយរាជនោះកុំសង្ឃឹមអីសោះណាដូច្នេះអ្វីដែលរណរិទ្ធកំពុងធ្វើគឺកំពុងតែរុញច្រានរបបរាជានិយមឲ្យធ្លាក់ក្នុងរណ្ដៅដ៏ជ្រៅមួយដែលខ្ញុំជឿជាក់ថារាជវង្សខ្មែរព្រះមហាក្សត្រខ្មែរត្រូវតែលើកតម្លៃនៃរាជវង្សខ្មែរ
ហើយថ្ងៃណាមួយរណរិទ្ធនឹងត្រូវបារមីនៃព្រះបរមរាជវាំងបារមីនៃវត្ថុស័ក្តិសិទ្ធិបារាមុខជន់នេះជាពំខានសូមអរគុណសូមជម្រាបលាបាទ សាងជាតិជាថ្មី